ត្រូវនៅព្រំដែនធានានៅសន្តិភាពនិងទប់ស្កាត់នៅអសន្តិសុខខាងក្នុងតាមពិតទៅវិធានការស្របច្បាប់និងចាំបាច់គឺជាចំណុចស្នូលនិងគំនិតនៃបូរណភាពដែនដី ជាដំបូងគោលនយោបាយបកគមនីកម្ពុជាត្រូវបានបង្កើតឡើងនៅមូលដ្ឋានច្បាប់សម្រាប់ការចាប់ខ្លួនដែលមាននៅមាត្រា10នៃរដ្ឋធម្មនុញ្ញកម្ពុជាប្រជាធិបតេយ្យដោយដែលខ្ញុំលើកឡើងនៅរួចមកហើយរដ្ឋធម្មនុញ្ញចែងថាសកម្មភាពគ្រោះថ្នាក់ដល់រដ្ឋរបស់ប្រជាជនត្រូវតែផ្ដន់ទោសកម្រិតខ្ពស់បំផុតរដ្ឋធម្មនុញ្ញក៏ចែងថាក្រៅពីប្រភេទខាងលើ ត្រូវអប់រំកសាងខ្លួនយោងទៅលើឯកសារ E3/2259 ERN ជាភាសាអង្គ្លេស00 18 38 36 ខ្មែរ00 08 97លោកប្រធាននេះបញ្ជាក់ថាខ្មាំងពិតគឺមិនមែនជាបុគ្គលនោះទេតែជាសកម្មភាពប្រឆាំងបដិវត្តន៍ វាច្បាស់នៅក្នុងរដ្ឋធម្មនុញ្ញរបស់កម្ពុជាប្រជាធិបតេយ្យថាការឆ្លើយតបជាបឋមទៅនឹងបទល្មើសគឺការអប់រំសម្រាប់តែសកម្មភាពគ្រោះថ្នាក់ប្រឆាំងនឹងរដ្ឋរបស់ប្រជាជនត្រូវបានផ្ដន់ទោសកម្រិតខ្ពស់បំផុតអាស្រ័យហេតុនេះហើយគឺវាផ្ទុយទៅនឹងការអះអាងរបស់សហប្រជាជាតិនេះមានន័យថាមិនមែនជាការអំពាវនាវឲ្យសម្លាប់ខ្មាំងទាំងអស់នោះទេស្រដៀងគ្នានេះដែរ នៅក្រមព្រំប្រទានកម្ពុជាឆ្នាំ1651បានកំណត់អំពីអំពើក្បត់និងចារកិច្ចថាជាបទល្មើសធ្ងន់ធ្ងរបំផុតដែលត្រូវមានទោសប្រហារជីវិតហើយនេះក៏ដូចនឹងប្រព័ន្ធច្បាប់ដែលប្រទេសជាច្រើនមាននៅក្នុងពេលសព្វថ្ងៃនេះតាមពិតទៅអំពើក្បត់ធ្លាប់ជានឹងនៅតែជាបទល្មើសធ្ងន់ធ្ងរនៅទូទាំងសកលលោកហើយនៅឆ្នាំ1651 ការដាក់ទោសលើអំពើក្បត់ដោយប្រហារជីវិតគឺមានជាធម្មតាដោយដែលលំអិតនៅក្នុងឧបសម្ព័ន្ធ4នៃសារណារបស់យើងខ្ញុំមានរដ្ឋចំនួន 70 នៅតែមានទោសប្រហារជីវិតសម្រាប់បទល្មើសប្រឆាំងនឹងជាតិនៅក្នុងឆ្នាំ 1975 ទៅឆ្នាំ 1979 មានរដ្ឋ 124 ឬក៏ 81% នៃរដ្ឋនៅជុំវិញពិភពលោក ហេតុនេះហើយការដាក់ចេញនៅទោសប្រហារជីវិតសម្រាប់អំពើក្បត់ជាតិវាមិនមែនជាគោលនយោបាយអុក្រិតនោះទេតែវាជាបទដ្ឋានមួយនៅពេលនោះសរុបមកហេតុផលតែមួយសម្រាប់ការចាប់ខ្លួននៅក្រោមច្បាប់របស់បកគុម្មុយនីស្តកម្ពុជាគឺបុគ្គលដែលត្រូវបានចោទប្រកាន់ថាបានរំលោភច្បាប់ឬក៏ចូលរួមក្នុងសកម្មភាពមិនស្របច្បាប់ដែលធ្វើឲ្យគ្រោះថ្នាក់ដល់បូរណភាពរបស់រដ្ឋនេះជាមូលដ្ឋានស្របច្បាប់សម្រាប់ការចាប់ខ្លួន ហើយប្រសិនបើវាជាបរិបត្តិខុសគ្នាយើងនឹងមិនមានបញ្ហាអ្វីនៅក្នុងការជឿរឿងនេះទេខ្ញុំសូមចូលទៅដល់ដំណើរការនៃការចាប់ខ្លួនសហប្រជាជាតិអះអាងថាប្រវត្តិរូបត្រូវបានធ្វើឡើងក្នុងការកំណត់ក្រុមខ្មាំងតែនេះមិនមែនជាការពិតនោះទេប្រជាជនមិនត្រូវបានចាប់ខ្លួនដោយសារតែអ្វីមាននៅក្នុងប្រវត្តិរូបនោះទេតែដោយសារតែសកម្មភាព ត្រូវបានសង្ស័យប្រវត្តិរូបវាគ្រាន់តែជាដំណើរការបទដ្ឋានរដ្ឋបាលមួយដែលអនុញ្ញាតឲ្យអាជ្ញាធរប៉ាន់ប្រមាណថាមានមនុស្សប្រមាណអ្នកនៅក្នុងឃុំដើម្បីឲ្យខ្លួនរៀបចំស្បៀងនិងសម្ភារៈផ្គត់ផ្គង់ឲ្យបានគ្រប់គ្រាន់លើពីនេះតាមគណៈកម្មាធិការបានអនុវត្តតាមរយៈដំណើរការស៊ើបអង្កេតដើម្បីធានាថារាល់ការចាប់ខ្លួនមានមូលដ្ឋានអង្គហេតុច្បាស់លាស់ដូចនៅក្នុងប្រព័ន្ធពង្រឹងការវត្តច្បាប់ ការតាមដាននិងការសួរចម្លើយគឺជាវិធីសាស្ត្រចម្បងនៅក្នុងការស៊ើបអង្កេតត្រូវបានប្រើប្រាស់នៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យដើម្បីបញ្ជាក់ពីភាពពាក់ព័ន្ធនៅក្នុងសកម្មភាពខុសច្បាប់របៀបដែលនរណាម្នាក់ត្រូវបានសង្ស័យពីសកម្មភាពឧក្រិដ្ឋនៅក្នុងប្រទេសណាមួយនិងអាចត្រូវបានសួរចម្លើយតាមរយៈនគរបាលដោយដែលបុគ្គលត្រូវបានសង្ស័យពីសកម្មភាពឧក្រិដ្ឋក្នុងអំឡុងរបបកម្ពុជាប្រជាធិបតេយ្យត្រូវបានគេសួរចម្លើយដែ
ការសួរចម្លើយមិនមែនក្នុងគោលបំណងដើម្បីបង្កើតចម្លើយសារភាពដោយខ្វះការពិចារណាប៉ុណ្ណោះទេថែមទាំងក្នុងការបំរើផែនការឈួតលីលីរបស់បកគុំនីកម្ពុជាដើម្បីបំផ្លាញការប្រឆាំងទាំងអស់ទៀតផងតែការសួរចម្លើយធ្វើឡើងក្នុងគោលបំណងស៊ើបអង្កេតការចោទប្រកាន់
ប្រព័ន្ធពង្រឹងការវត្តច្បាប់តែសកម្មភាពនៅក្នុងចំណុចនេះខ្ញុំសូមធ្វើការសង្ខេបទស្សនៈត្រឹមត្រូវជាក់លាក់នៃម៉ានីខៀនណារ៉ាធីវយើងទាំងអស់គ្នាបានឮម្ដងហើយម្ដងទៀតអំពីឯកសារទាំងឡាយសម្ដៅទៅចម្លើយសារភាពប៉ុន្តែដោយលោកប្រធានបានដឹងពាក្យខ្មែរចម្លើយមានន័យថាចម្លើយរបស់ វាត្រូវបានបកប្រែខុសថាចម្លើយសារភាពនៅក្នុងសៀវភៅជាច្រើនសរសេរដោយអ្នកស្រាវជ្រាវនិងអ្នកប្រវត្តិសាស្ត្រនៅក្នុងសារព័ត៌មាននៅក្នុងការឃោសនានិងនៅក្នុងកិច្ចដំណើរការទិដ្ឋីទាំងនេះពាក្យចម្លើយសារភាពបង្ហាញពីលទ្ធភាពទទួលយកដោយបង្ខំនៃពិរុទ្ធភាពដោយបុគ្គលដែលត្រូវគេសួរចម្លើយប៉ុន្តែន័យត្រឹមត្រូវរបស់ចម្លើយតាមធម្មតាសំដៅទៅលើការផ្ដល់ព័ត៌មាន អាចជាក្រិតដោយបុគ្គលនោះការប្រើប្រាស់អត្តន័យត្រឹមត្រូវនៃពាក្យចម្លើយថាជាចម្លើយរបស់ហើយមិនអាចសន្និដ្ឋានថាឯកសារនោះបញ្ជាក់ពីចម្លើយសារភាពនៅក្នុងសំណុំរឿងដែលមានការពាក់ព័ន្ធនៅចម្លើយសារភាពពីពិរុទ្ធភាពនឹងត្រូវបានប្រមូលផ្ដុំដើម្បីបំរើគោលបំណងដែលត្រូវបានគិតទុកជាមុនតែប៉ុណ្ណោះភាកច្រើននៃចម្លើយទាំងនោះគឺគ្រាន់តែជាចម្លើយរបស់ជនសង្ស័យត្រូវបានគេចងក្រងក្នុងអំឡុងពេលសួរចម្លើយដែលជាផ្នែកមួយន
ការស៊ើបអង្កេតទូទៅដែរនៅពេលនេះខ្ញុំនឹងពិភាក្សាបន្ថែមអំពីនីតិវិធីសួរចម្លើយរបស់បកគុម្មុយនីស្តកម្ពុជានិងជាពិសេសការអះអាងរបស់សហប្រជាជាតិថាបកគុម្មុយនីស្តកម្ពុជាមានគោលនយោបាយដែលបានចោទប្រកាន់ថាធ្វើទារុណកម្មជនសង្ស័យក្នុងអំឡុងពេលសួរចម្លើយលោកប្រធានការអះអាងនេះកំពុងព្យាយាមធ្វើឲ្យអង្គជំនុំជម្រះមានការភាន់ច្រឡំ វាផ្អែកទៅលើការប៉ាន់ស្មានគ្មានសច្ចានុម័តនិងគ្មានភស្តុតាងអាចទុកចិត្តបានឡើយដូច្នេះនៅក្នុងប្រព័ន្ធពង្រឹងការអនុវត្តច្បាប់មួយចំនួនការសួរចម្លើយមានសារៈសំខាន់នៅក្នុងនីតិវិធីស៊ើបអង្កេតរបស់កម្ពុជាប្រជាធិបតេយ្យបកគុម្មុយនីស្តកម្ពុជាកំណត់វិធានការច្បាស់លាស់អំពីការសួរចម្លើយជាពិសេសអ្នកសួរចម្លើយត្រូវបានណែនាំមិនឲ្យផ្ដល់ព័ត៌មានទៅជនសង្ស័យនោះទេបកគុម្មុយនីស្តកម្ពុជាមានការប្រយ័ត្នប្រយែងតាក់ទងន
ចំណាជាច្រើនពីសុនសេននិងដូចស្ដីអំពីចម្លាយរបស់ជនសង្ស័យនៅស.21បង្ហាញថាពួកគេមានការប្រុងប្រយ័ត្នខ្លាំងណាស់ចំពោះព័ត៌មានដែលមាននៅក្នុងចម្លាយទាំងនោះដូច្នេះភាពស៊ីចង្វាក់គ្នានិងភាពអាចជឿជាក់បានរបស់ចម្លាយជនសង្ស័យត្រូវបានវាតម្លាយយ៉ាងប្រុងប្រយ័ត្នការស៊ើបអង្កេតបន្ថែម អាចត្រូវបានស្នើឲ្យបញ្ជាក់ពីព័ត៌មានរបស់ជនសង្ស័យឡើងវិញនិងកម្រិតពីគ្រោះថ្នាក់នៃចម្លាយខុសដែលនាំឲ្យមានការចាប់ខ្លួនមិនត្រឹមត្រូវដូចជាចំពោះទេរណកម្មការចោទប្រកាន់របស់សហប្រជាជាតិផ្អែកលើការយល់ខុសលើភាសាខ្មែរជាការពិតពាក្យខ្មែរទេរណកម្មជាទូទៅបកប្រែខុសនៅក្នុងអំឡុងពេលដំណើរការនីតិវិធីថាជាថតឈើ កំហុសបកប្រែនេះបាននាំឲ្យមានការបកប្រែខុសជាមូលដ្ឋានរហូតមកនៃភស្តុតាងអង្គហេតុដែលឥឡូវនេះត្រូវតែកែតម្រូវពាក្យខ្មែរទេរណកម្មមានអត្តន័យច្រើនលោកប្រធានក្នុងអំឡុងពេលសក្ខីផ្ដល់សក្ខីកម្មនៃអតីតអ្នកសួរចម្លើយនៅស.21ឈ្មោះប្រាក់ខនលោកប្រធានបាននិយាយយ៉ាងត្រឹមត្រូវថាទេរណកម្មអាចសំដៅ ទៅលើការដាក់វិន័យទៅលើកូនដោយឪពុកម្ដាយដែលខ្ញុំសូមដកស្រង់ពាក្យទរណកម្មនេះវាជាពាក្យគេហៅសាមញ្ញពាក្យដែលចំណេះដឹងទូទៅវាមិនដឹងនិយមន័យទេប៉ុន្តែពលរដ្ឋទូទៅគេប្រើពាក្យទរណកម្មហ្នឹងច្រើនសូម្បីតែឪពុកវ៉ៃកូនហ្នឹងក៏គេប្រើពាក្យទរណកម្មដែរគឺឯកសារ E3 E21/423.1 ជាភាសាខ្មែរទំព័រទី52បន្ទាត់ទី3ទៅទី5ប្រកាសដកស្រង់ដូចនឹងប្រាក់ខនក៏បាននិយាយដូចគ្នានេះដែរវិន័យគ្រួសារឬក៏ការកែប្រែតម្រូវស្រាលស្រាលច្បាស់ណាស់គឺមិនអាចចាត់ទុកថាជាទរណកម្មតាមន័យច្បាប់នោះទេការពិត នៅក្នុងការជំនុំរះនេះពាក្យទេរណកម្មសំដៅលើបទឧក្រិដ្ឋដែលមានអត្តន័យច្បាស់លាស់ធៀបសំនៃទេរណកម្មត្រូវតែបង្ហាញឲ្យផុតពីវិមតិសង្ស័យនៅចំពោះមុខអង្គជំនុំរះនេះទើបអាចសម្រេចសេចក្តីបានដូច្នេះ
អង្គហេតុដែលសាកសីនិយាយថាទេរនកម្មនៅក្នុងសក្តិកម្មរបស់ពួកគាត់គឺពុំមានភាពគ្រប់គ្រាន់ដើម្បីអនុញ្ញាតឲ្យអង្គជំរះបង្ហាញឲ្យលើសពីវិមតិសង្ស័យទៅលើឧក្រិដ្ឋកម្មនៃទេរនកម្មទេតែផ្ទុយទៅវិញរាល់ការចោទប្រកាន់ទៅលើការធ្វើទេរនកម្មអង្គជំរះត្រូវតែពិចារណាពីភស្តុតាងនិងបរិបទជាក់លាក់ដើម្បីបញ្ជាក់ថា តើធៀបសំនៃបទឧក្រិដ្ឋតាមផ្លូវច្បាប់នៃអង្គភាពទេរនកម្មត្រូវបានបង្កើតឡើងឬអត់នេះគឺមិនអាចទៅរួចដោយសារតែពុំមានគោលនយោបាយរបស់បកកុម្មុយនីស្តកម្ពុជាបានជំរុញបានលើកទឹកចិត្តឬបានបញ្ជាឲ្យប្រើប្រាស់ទេរនកម្មនោះទេផ្ទុយទៅវិញចម្លើយដែលស្ថិតនៅក្រោមការធ្វើទេរនកម្មត្រូវចាត់ទុកថាមិនអាចជឿជាក់បានឧទាហរណ៍ដូចបានបញ្ជាក់ថាខ្លួនបានទទួលការណែនាំច្បាស់លាស់ មិនឲ្យធ្វើទេរនកម្មកុយធួនក្នុងអំឡុងពេលខ្លួនសួរចម្លើយលើសពីនេះទៀតពុំមានភស្តុតាងរឿងមួមលើសពីវិមតិសង្ស័យចំពោះអំពើទេរនកម្មឬក៏ការធ្វើបាបក្នុងអំឡុងពេលសួរចម្លើយនៅមន្ទីរសន្តិសុខចំនួន 3 ក្នុងចំណោមមន្ទីរសន្តិសុខចំនួន4ដែលត្រូវចោទប្រកាន់មានដូចជាក្រាំងតាចាន់អូកុនសែងភ្នំក្រោលនៅមន្ទីរស-21ភស្តុតាងបង្ហាញថា នៅពេលដែលមានសកម្មភាពណាមួយឈានដល់អំពើទេរនកម្មឬក៏មានទង្វើអមនុស្សធម៌កើតឡើងអំពើនោះត្រូវបានប្រព្រឹត្តដោយបុគ្គលតាមចិត្តរបស់ខ្លួនហើយច្បាស់ណាស់គឺបំពានទៅនឹងគោលនយោបាយនៃការសួរចម្លើយបន្ទាប់ពីការតាមដាននិងសួរចម្លើយជោគវាសនារបស់ជនសង្ស័យគឺអាស្រ័យលើលទ្ធផលនៃការស៊ើបអង្កេតភស្តុតាងប្រមូលបានត្រូវវាយតម្លៃ ដើម្បីអនុវត្តតនកម្មមួយត្រឹមត្រូវលោកប្រធានខ្ញុំបាទសូមអនុញ្ញាត5នាទីទៀតជាចប់សូមអរគុណលោកនាងតកុម្មុយនីស្តកម្ពុជាបានកំណត់ប្រភេទអ្នកប្រព្រឹត្តបទល្មើសមាន 3 ប្រភេទគឺអាស្រ័យលើភាពធ្ងន់ធ្ងរនៃអំពើល្មើសដែលពួកគេត្រូវបានរកឃើញថាបានប្រព្រឹត្តចំពោះតនកម្មបកកុម្មុយនីស្តកម្ពុជាចាត់ ទៅតាមអធិភាពនៃការកសាងខ្លួនជាមួយគ្នានោះមាន2ប្រភេទក្នុងចំណោមប្រភេទទាំង3នៃអ្នកប្រព្រឹត្តបទល្មើសត្រូវប្រឈមនឹងការកសាងខ្លួនចំពោះអំពើល្មើសរបស់ពួកគេលើសពីនេះការកសាងខ្លួនត្រូវបានគេផ្ដល់ឲ្យទោះបីជាពួកគេត្រូវសង្ស័យថាជាប់ពាក់ព័ន្ធនឹងអំពើក្បត់ជាតិឬអំពើចារកម្មនិងការចូលដៃជើងជាមួយវៀតណាមឬអាមេរិកនិងសម្ព័ន្ធមិត្តរបស់ពួកគេ បើសិនពួកគេបានបញ្ឈប់សកម្មភាពទាំងនោះត្រឹមខែកក្កដាឆ្នាំ 1978 ជាចុងក្រោយជារឿងសំហេតុផលនៅពេលដែលរកឃើញថាពុំមានភស្តុតាងគ្រប់គ្រាន់នោះជនសង្ស័យត្រូវគេដោះលែងលោកប្រធាននៅពេលនេះខ្ញុំសូមចូលដល់ចំណុចចុងក្រោយសម្រាប់ថ្ងៃនេះជាការពិតដោយនៅក្នុងប្រទេសខ្លះនៅលើពិភពលោកគោលនយោបាយស្របច្បាប់ជាផ្លូវការរបស់បកកុម្មុយនីស្តកម្ពុជា ត្រូវបានបំពេញដោយអ្នកថ្នាក់ក្រោមនីពេលនោះទោះបីជាបកកុម្មុយនីស្តកម្ពុជាបានកំណត់គោលនយោបាយរបស់ខ្លួនយ៉ាងតឹងរ៉ឹងនិងស្របច្បាប់ក៏ភស្តុតាងដែលនៅរាយរាយប៉ាយនិងនៅដាច់ពីគ្នាបានបង្ហាញថានៅកន្លែងមួយចំនួនការអនុវត្តគោលនយោបាយមិនដូចគ្នាទេជាការពិតវាបានសម្ដែងចេញថាអ្នកនៅក្រោមថ្នាក់ក្រោមខកខានមិនបានធ្វើតាមគោលនយោបាយ របស់បកកុម្មុយនីស្តកម្ពុជាឲ្យមានប្រសិទ្ធភាពនោះទេមិនថាការមិនព្រមអនុវត្តនោះទេនោះធ្វើឲ្យចេតនាធ្វើឡើងដោយចេតនាឬអចេតនាឡើយប៉ុន្តែភស្តុតាងបង្ហាញថានៅពេលដែលបកកុម្មុយនីស្តកម្ពុជាបានដឹងពីបញ្ហានេះគឺបានចាត់វិធានការដើម្បីស្ដារគោលនយោបាយត្រឹមត្រូវឡើងវិញជាថ្មីម្ដងទៀតរឿងនេះមិនខុសពីអ្វីដែលប្រទេសផ្សេងៗនៅលើពិភពលោកធ្វើនោះឡើយ តាមការសន្និដ្ឋានផ្ទុយពីការចោទប្រកាន់តាមបែបម៉ានីឃៀនរបស់សហប្រាជ្ញានោះគោលនយោបាយការពារនិងសន្តិសុខជាតិរបស់បកកុម្មុយនីស្តកម្ពុជាពុំបានជាប់ទាក់ទងនឹងសកម្មភាពឧក្រិដ្ឋឡើយវាជារឿងសាមញ្ញដែលប្រទេសគោលនយោបាយនេះត្រូវបានប្រទេសផ្សេងៗនៅលើពិភពលោកអនុវត្តតាមនៅពេលជួបប្រទះការគំរាមកំហែងមកលើខ្លួនដែលទើបរួចផុតពីសេចក្តីវិនាស នឹងកំពុងស្ថិតនៅក្នុងស្ថានភាពអាសន្នជាប់រហូតលោកប្រធាននិងអង្គជំរះទាំងមូលសំខាន់ជាងនេះទៅទៀតនៅពេលយើងក៏លើកទៅមើលគោលនយោបាយនេះ
ប្រសិនបើកើតឡើងនៅក្នុងប្រទេសផ្សេងនិងក្នុងបរិបត្តិផ្សេងវាច្បាស់ជាត្រូវបានគេគិតថាជារឿងត្រឹមត្រូវនិងស្របច្បាប់ជាក់ជាមិនខានៅពេលនេះខ្ញុំសូមផ្ទេរវេទិកាជូនសហភាពតាអន្តរជាតិរបស់ខ្ញុំគឺលោកស្រីដូរិនចែនបន្ទាប់ពីការចូលត្រឡប់មកវិញដើម្បីពិភាក្សាពីឧទាហរណ៍ជាក់ស្ដែងនៃការអនុវត្ត គោលនយោបាយនិងរបៀបស៊ើបអង្កេតរបស់កម្ពុជាប្រជាធិបតេយ្យទាំងមូលការអប់រំនិងនៅក្នុងករណីចាំបាច់ធ្វើការស្ដីបន្ទោសសហភាពតារបស់ខ្ញុំនឹងបញ្ជាក់ពីមន្ទីរសន្តិសុខចំនួន4ដែលត្រូវចោទប្រកាន់នៅក្នុងការជំនុំជម្រះនេះគឺក្រាំងតាចាន់អូកុនសែងភ្នំក្រៅនិងសម23សូមអរគុណលោកធានបាទអរគុណលោកនេះដល់ពេលសម្រាប់ហើយឲ្យមានប្រកាសសម្រាប់ចាប់ពីពេលនេះទៅទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញសម្រាប់ចុះសូមអញ្ជើញក្